ក្រុមនឹងជម្រាបសួរលោកលោកស្រីប្រិយមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគ្រប់និងជាទីមេត្រីគណៈនេះផងដែរអ្នកខ្ញុំរិទ្ធបានលីឡាសូមជម្រាបជូននូវព័ត៌មានអន្តរជាតិដែលមានមេតិការសំខាន់ៗដូចតទៅមេដឹកនាំទីក្រុងហុងកុងគ្រប់គ្រងឲ្យមានកំណែទម្រង់ថ្មីៗអូស្ត្រាលីអះអាងថាហ្វេសប៊ុកនឹងដកការបិទព័ត៌មានរបស់អូស្ត្រាលីចេញ នឹងក្បួនដង្ហែសពតកតទទួលបានការគោរពទូទាំងទីក្រុងម៉ាន់ដាឡេទស្សនិកជនជាទីគោរពដើមព័ត៌មានជាដំបូងនេះដែរគឺមេដឹកនាំក្រុងហុងកុងលោកស្រីខេរីឡាមបានថ្លែងថាច្បាស់ណាស់ថាកំណែទម្រង់ការបោះឆ្នោតគឺពិតជាចាំបាច់និងមិនអាចខ្វះបានមេដឹកនាំទីក្រុងហុងកុងលោកស្រីខេរីឡាមបានថ្លែងនៅថ្ងៃអង្គារនេះ ថា ច្បាស់ណាស់ថាកំណែទម្រង់ការបោះឆ្នោតគឺពិតជាចាំបាច់និងមិនអាចខ្វះបានដោយលោកស្រីបានថ្លែងដូច្នេះនៅរយៈពេលមួយថ្ងៃក្រោយពីមន្ត្រីជាន់ខ្ពស់ក្រុងប៉េកាំងមួយរូបអះអាងថានឹងមានកំណែទម្រង់សំខាន់ៗដើម្បីធានាឲ្យបានថាទីក្រុងពាក់កណ្ដាលស្វាយ័តនេះនឹងត្រូវគ្រប់គ្រងដោយអ្នកស្នេហាជាតិពិតប្រាកដ លោកស្រីឡាមបានថ្លែងថាវិបត្តិនយោបាយនិងភាពរំជើបរំជួលនៅក្នុងទីក្រុងដែលរួមមានបាតកម្មប្រឆាំងរដ្ឋាភិបាលកាលពីឆ្នាំ2019និងបាតកម្មកាលពីឆ្នាំ2014ផងនោះបង្ហាញឲ្យឃើញថាតែងតែមានមនុស្សចង់ចងស្រ្តីជាមួយក្រុមអាជ្ញាធរមកឈឹមចិនផងដែរលោកស្រីបានថ្លែងនៅក្នុងសន្និសីទកាសែតប្រចាំសប្តាហ៍ថាក្រុមអាជ្ញាធរមកឈឹមចិនមិនចង់ឲ្យមានស្ថានភាពធ្ងន់ធ្ងរនោះទេ រហូតទាល់តែមិនអាចអនុវត្តគោលនយោបាយប្រទេសមួយប្រព័ន្ធពីរនោះឡើយគោលនយោបាយប្រទេសមួយប្រព័ន្ធពីរអនុញ្ញាតឲ្យមានសិទ្ធិស៊ីវិលនៅក្នុងទីក្រុងហុងកុងប៉ុន្តែពុំធ្លាប់មាននៅក្នុងប្រទេសចិននោះឡើយលោកស្រីឡាមបានថ្លែងដូច្នេះគឺរយៈពេលមួយថ្ងៃក្រោយពីលោកសៀប៉ាវឡុងប្រធានការិយាល័យកិច្ចការហុងកុងនិងម៉ាកាវនៃក្រុមប្រឹក្សារដ្ឋចិនបានយល់ថា ហុងកុងអាចស្ថិតក្រោមការគ្រប់គ្រងដោយអ្នកស្នេហាជាតិតែប៉ុណ្ណោះមិនមែនក្រុមដែលស្រែកឲ្យដាក់ទណ្ឌកម្មពីបរទេសឬក្រុមបង្កបញ្ហានោះទេទោះជាយ៉ាងណាក្រុមបាតកោអះអាងថាសិទ្ធិសេរីភាពរបស់ប្រជាជនហុងកុងកំពុងសាបរលាបនៅខណៈពេលដែលក្រុងប៉េកាំងបន្តរឹតបន្តឹងការគ្រប់គ្រងកាន់តែខ្លាំង ដោយឡែកសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះយើងងាកទៅប្រទេសអូស្ត្រាលីឯណោះវិញដោយរដ្ឋាភិបាលអូស្ត្រាលីបានប្រកាសនៅថ្ងៃអង្គារនេះថាក្រុមហ៊ុន Facebook បានយល់ព្រមដកការបិទព័ត៌មានរបស់អូស្ត្រាលីក្រោយពីមានកិច្ចព្រមព្រៀងដោះស្រាយចំណុចមួយចំនួននៃកិច្ចព្រមព្រៀងច្បាប់តម្រូវឲ្យក្រុមហ៊ុនបណ្ដាញសង្គមបង់ប្រាក់ថ្លៃបង្ហោះព័ត៌មានទៅលើគេហទំព័ររបស់ខ្លួន រដ្ឋាភិបាលអូស្ត្រាលីបានប្រកាសនៅថ្ងៃអង្គារនេះថាក្រុមហ៊ុន Facebook បានយល់ព្រមដកការបិទព័ត៌មានរបស់អូស្ត្រាលីក្រោយពីមានកិច្ចព្រមព្រៀងដោះស្រាយចំណុចមួយចំនួននៃសេចក្តីព្រមព្រៀងច្បាប់ដែលតម្រូវឲ្យក្រុមហ៊ុនបណ្ដាញសង្គមបង់ថ្លៃប្រាក់បង្ហោះព័ត៌មានទៅលើគេហទំព័ររបស់ខ្លួនរដ្ឋមន្ត្រីរតនាគីអូស្ត្រាលីបានអះអាងថាភាគីទាំងពីរទទួលបានដំណោះស្រាយទៅលើការកែតម្រូវចំណុចមួយចំនួននៃសេចក្តីព្រៀងច្បាប់ដែលតម្រូវឲ្យក្រុមហ៊ុន Facebook និង Google បង់ថ្លៃបង្ហោះព័ត៌មាននៅក្នុងបណ្ដាញរៀងៗខ្លួនកាលពីសប្តាហ៍មុនក្រុមហ៊ុន Facebook បានបិទមិនអោយប្រជាជនអូស្ត្រាលីចូលមើលនិងចែករំលែកព័ត៌មានបានឡើយក្រោយពីសភាអូស្ត្រាលីអនុម័តសេចក្តីព្រៀងច្បាប់នេះកាលពីសប្តាហ៍មុននៅថ្ងៃអង្គារនេះសភាអូស្ត្រាលីបានបើកកិច្ចពិភាក្សាទៅលើចំណុចកែសម្រួលនៃច្បាប់នេះផងដែរ ក្រុមហ៊ុន Google បានចុះកិច្ចព្រមព្រៀងជាមួយបណ្ដាញព័ត៌មានធំៗនៅក្នុងប្រទេសអូស្ត្រាលីដើម្បីបង្ហោះព័ត៌មាននៅក្នុងកម្មវិធីព័ត៌មាន News Socket របស់ខ្លួនដោយអះអាងថាបណ្ដាញព័ត៌មានជាង500ស្ថាប័ននៅទូទាំងពិភពលោកកំពុងប្រើប្រាស់កម្មវិធីព័ត៌មាន News Socket ដែលខ្លួនបានបង្កើតកាលពីខែតុលាឆ្នាំមុនស្របពេលជាមួយគ្នានេះដែរ ក្រុមហ៊ុន Facebook ក៏បានអះអាងផងដែរថានឹងចរចាកិច្ចព្រមព្រៀងជាមួយស្ថាប័នព័ត៌មានរបស់អូស្ត្រាលីដើម្បីបង្ហោះព័ត៌មាននៅក្នុងកម្មវិធី Facebook News របស់ខ្លួនដោយឡែកសម្រាប់ព័ត៌មានជាចុងក្រោយនេះគឺរថយន្តនិងម៉ូតូបានចូលរួមបំភ្លឺស៊ីផ្លេយ៉ាងកងរំពងហើយប្រជាជនបានឈរតម្រង់ជួរតាមដងផ្លូវគោរពក្បួនដង្ហែសពនៅគណៈពេលដែលក្បួននេះ ត្រូវបានដង្ហែពេញទីក្រុងម៉ាន់ដាឡេនៅថ្ងៃអង្គារនេះយានជំនិះរាប់រយគ្រឿងបានចូលរួមដង្ហែសពបាតកោម្នាក់ដែលបានបាញ់សម្លាប់នៅក្នុងពេលធ្វើបាតកម្ម
រថយន្តនិងម៉ូតូបានចូលរួមនៅក្នុងការពន្លឺស៊ីផ្លេយ៉ាងកងរំពងហើយប្រជាជនឈរតម្រង់ជួរតាមដងផ្លូវគោរពក្បួនដង្ហែសពនៅគណៈពេលដែលក្បួននេះត្រូវបានដង្ហែពេញទីក្រុងម៉ាន់ដាឡេបាតកោរាប់ពាន់នាក់បានធ្វើបាតកម្មតាមដងផ្លូវក្រោយពីកងយោធាធ្វើរដ្ឋប្រហារដណ្ដើមអំណាចគ្រប់គ្រងប្រទេសនិងឃុំខ្លួនមេដឹកនាំលោកស្រីអង់សាន់ស៊ូជីនិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលមួយចំនួនកាលពី3សប្តាហ៍មុនរដ្ឋាភិបាលយោធាបានឃុំខ្លួនលោកស្រីអង់សាន់ស៊ូជីនិងមន្ត្រីរដ្ឋាភិបាលមួយចំនួនហើយបានរារាំងមិនឲ្យសភាបើកសម័យប្រជុំលើកដំបូងដោយបានអះអាងថាមានការបន្លំស្លឹកឆ្នោតនៅក្នុងការបោះឆ្នោតកាលពីខែវិច្ឆិកាកន្លងទៅនេះលោកលោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពព័ត៌មានអន្តរជាតិដែលលោកអ្នកទើបបានទស្សនាអំបញ្ញមិញនេះចាប់តែប៉ុណ្ណេះនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកគណៈនេះនាងខ្ញុំរិទ្ធវ៉ាលីឡាព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា